បាទសួស្តីបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទសុខសប្បាយទេបាទបងប្អូនមករយៈនេះបាទខានធ្វើវីដេអូយូរសារលវលបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺមេរៀនទី2បាទតពីវីដេអូមុនមេរៀនទី1បាទប៉ុន្តែវាក្នុង unit 40បាទ unit 41 12បាទណាបាទអញ្ចឹងកុំឲ្យខាតពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនទាំងអស់គ្នាបាទបាទនេះគឺ lesson 2បាទនៃ unit 41បាទហើយបងប្អូនមើលរូបភាពបាទនេះគឺចូលអាណាហើយនឹង Michael សង្សារគាត់ហ្នឹងគាត់ទៅជែកគ្នាបាទពីរឿងដែលគាត់គូគំនូនឹងអត់បានល្អអត់បានអីនឹងគាត់យ៉ាងម៉េចគាត់ stress គាត់អីគាត់ដេកអត់លក់អីចឹងណាបាទយើងបានមើលវីដេអូអង្កលមេរៀនទី1រួចហើយគឺគាត់គូអត់បានទេគាត់អត់បានដេក2-3យប់ហើយបាទគាត់ព្យាយាមគូគំនូនឹងបាទអញ្ចឹងដូចសពមួយដងអញ្ចឹងមុននឹងយើងអានយើងប្រែហ្នឹងគឺយើងស្វែងរកពាក្យពិបាកបាទពាក្យថ្មីនៅក្នុងមេរៀនក្នុងអត្ថបទយើងហ្នឹងបាទអញ្ចឹងដូច sleepless គឺបងប្អូនចេះហើយពាក្យណាទៀតបាទ spend បងប្អូនបាទប្រហែលជាចេះហើយបាទប្រែថាចំណាយពេលណាបងប្អូនបាទ spend បាទចំណាយពេល even if បាទពាក្យវា clear វាជាប់គ្នា even if នេះប្រែថាបើទោះជាបាទបើទោះជាឬក៏ទោះបីជាបាទពាក្យ verse បាទពាក្យ verse នេះប្រែថាមានតម្លៃប៉ុន្តែដូចពាក្យថា it verse in នេះយើងអាចថាវាមានតម្លៃឬក៏វាសមណាវាសមនឹងទទួលបានអញ្ចឹងណាបាទហើយពាក្យណាទៀតនេះបាទគឺពាក្យវាជាប់គ្នាតែម្ដង take a break បាទ take a break នេះយើងប្រែថាសម្រាកណាបងប្អូនបាទតែ take a break សម្រាកបាទពាក្យ give up បាទពាក្យ give up នេះវាមានន័យច្រើនប៉ុន្តែនៅក្នុងនេះយើងប្រែថាលះបង់ឬក៏បោះបង់ចោលណាបាទឬក៏ឈប់ធ្វើអ្វីមួយ give up បាទពាក្យណាទៀតបាទ business បាទបងប្អូនចេះហើយបាទពាក្យនេះដូចជាធ្លាប់បាទនេះកាលមេរៀនទី1ចេះហើយនេះ business នេះគឺមុខចំនួនបើយើងនិយាយភាសាសាមញ្ញយើងថារកស៊ី go into business នេះប្រែថាទៅរកស៊ីបាទ go into business បាទប្រែថាទៅរកស៊ីណាពាក្យណាទៀតបាទនេះគឺពាក្យ besides បាទពាក្យថា besides យើងប្រែថាក្រៅពីនោះក្រៅពីនេះបាទក្រៅពីនេះបាទ decision មកពីពាក្យថា decide ការសម្រេចចិត្តកន្លែងនេះណាបាទ decision បាទការសម្រេចចិត្ត decision ពាក្យណាទៀតបាទមើលតែមានពាក្យពិបាកច្រើនទេក្នុងមេរៀននេះ like and dislike បងប្អូនចេះហើយណា like ចូលចិត្ត dislike មិនចូលចិត្តហ្នឹងគឺអត់មានជាពាក្យពិបាកសម្រាប់យើងទេ upset គឺយើងចេះហើយណា upset ប្រែថាមិនសប្បាយចិត្តណា mean នេះក៏ចេះហើយមានន័យណាឬក៏ចង់និយាយណា successful ប្រែជោគជ័យបាទពាក្យនេះប្រហែលជាពាក្យពិបាកសម្រាប់បងប្អូនបាទ successful ប្រែថាជោគជ័យបាទនេះគឺពាក្យ at least នេះប្រែថាយ៉ាងហោចណាស់បាទ at least យ៉ាងហោចណាយ៉ាងហោចណាស់ឆានបាទឆាននេះប្រែថាឱកាសណាបងប្អូនបាទឆានឱកាស find out ទៅណាវាមានន័យថាស្វែងរកឬក៏ដោះស្រាយអីចឹងណាបងប្អូនបាទឬក៏រកឲ្យឃើញអីចឹងណាបាទអស់ហើយពាក្យហ្នឹងអត់ពាក្យ dad នេះមកពីពាក្យថា father ហ្នឹងឯងណាបាទពាក្យ dad បាទគឺអស់ហើយពាក្យហ្នឹងបាទ
bạn chẳng thích những an tiếng ọc này tìm đó bạn chẳng như mưa châu Anna hay năng Michael cất son tên này nữa bạn chẳng cái này I'm sure you will đấy cứ cất to một pi cả Merian tí mùi nữa lesson 1 chẳng I'm sure you will even if you spend a few sleepless nights it worth it. What do you think I should do? Take a break for a few hours? No, I mean, do you think I should give up and go into business with my father? What I think doesn't matter. You got to be happy with what you do. Besides, that decision was made years ago, wasn't it? It was, but things change. Which is better for us now? Michael, what do you want me to say? It's got to be your decision. I'm not asking you to decide for me. I just want to know what you think. You must have your likes and dislikes. Maybe I don't know what to think. I'm sorry. I didn't mean to upset you. All I mean, Michael, is that I agree with what you're doing. If you can be a successful artist, fine. If you can't, go into business with your father. But at least give yourself a chance to find out. There's something else, of course, Jonah. If I go into that business, I have to stay here. You know that. Bạn trong băng phôn tuần đấy bạn, băng phôn an tuần đấy bạn, pi ắt sâu chỉ bạ tràn tê nữa, chưa chuyện thà băng phôn ai an tuần. Bạn chẳng băng phôn triêm pre cho mùi nhầm tại mà đón bạn. Tỏ những pre chùa nào thà I'm sure you will. Thà ôn bọc cọt thà bóng ai phử bàn á, bạn dừng gì bóng ôn cho bọc cọt cho song xa này thế này nữa. Chẳng gì thà nhóm của bạn. Nhằm bọc cọt thân nị ạch phử bàn bởi đây nâng ca sân tình ý dương pre tờ tam cái lạc cái sạn nâng phòng đó bởi thà kia chìa song xa rồi ôn bong ở chân tờ đấy. I'm sure you will. Ôn chưa chuyện thà bóng ạch phử bàn. Even if you spend a few sleepless nights, it worth it. Bởi tôi chỉ bóng định mình luộc chỉ trân dục cả đói. Có vì miền nằm lầy đây. Thành gì chén á. Bạn spend a few sleepless nights. Chẳng như thầy chồng này bê đi ọt luộc chỉ trân dục nữa. Nhưng thà person ở bật tụ bây chỉ bóng định mình luộc chỉ trân dục. Chẳng tàu bà việc sử đạm chiang nữa. Bởi dưng pre thà bật tụ chỉ bóng chồng này bê đi ọt luộc trân dục. Có ai thà đạp bàn đây nữa. Tại dưng như thà định mình luộc trân dục chẳng tàu nữa. Bạn bật tôi chỉ bóng đi mình luộc chỉ trân dục cả đó có vì mình làm lại đây nè bạn phu cật không prang prang hay để cật cu nó có cật ban đi vì bởi dục bạn chẳng chùa na cật tha tụ bay chỉ định mình luộc chỉ trân dục có vì mình làm lại đây phu cật prang prang hay nè. What do you think I should do? Bạn Michael cật xua tha ta ôn cật ta bóng cu thưa ơi cu thưa dạng mạch. Take a break for a few hours. Bong sầm ra pi bảy mong tơ. Nè, sầm ra rồi có bong sầm ra pi bảy mong tơ. No, I mean, do you think I should give up and go into business with my father? Tê, men chẳng tê bong chẳng dây tha. Tơ ôn cực tha bong cu tại chụp cu cùng nu hơi chôn tơ rốc xi cho môi pa bong bong. Tê, và cái trong su thành trắng nè, bạn. Tê bong chẳng gì tha ta ôn cực tha bong cu tê chụp cu cùng nú hay cho trục si môi pa bong rồi có on. What I think doesn't matter. Ác lại nó dừng an matter bờ chân chiết cái hào cái an matter bà bởi dương matter bong ôn môi chừng nún có mình lư chẳng có lư thà matter thì cứ là so thi cái này nè vì sao mà là so đi bà chân chiết kia này dùng an nè cật kia dùng gì chăng á. What I think doesn't matter.
កាពិត meter ទេបើស្អីយើងនិយាយឲ្យខ្លីឲ្យយឺតថា meter តែដល់ពេលគេនិយាយលឿនឮថា meter យើងឮថា mirror បាទអ្វីដែលអូនគិតគឺវាគ្មានបញ្ហាអ្វីទេ you got to be happy with what you do besides that decision was made years ago wasn't it តែអ្វីដែលអូនគិតនោះគឺវាមិនសំខាន់ទេវាគ្មានបញ្ហាអ្វីទេបងត្រូវតែសប្បាយឬក៏រីករាយជាមួយអ្វីដែលបងធ្វើក្រៅពីនេះការសម្រេចចិត្តនោះគឺវាកន្លងទៅច្រើនឆ្នាំហើយមិនអញ្ចឹងហ៎បាទនេះ take question បាទ wasn't it ថាមិនអញ្ចឹងហ៎ការសម្រេចចិត្តនោះគឺវាកន្លងច្រើនឆ្នាំហើយមិនអញ្ចឹងហ៎ it was but things change which is better for us now តើនឹងហើយវាកន្លងទៅយូរឆ្នាំហើយប៉ុន្តែអ្វីៗក៏ផ្លាស់ប្ដូរដែរណា things change ហ្នឹងយើងចង់និយាយថារឿងរ៉ាវឬក៏អ្វីៗក៏ផ្លាស់ប្ដូរដែរ which is better for us now តើជំរើសមួយណាដែលល្អសម្រាប់ពួកយើងឥឡូវនេះណាឬក៏តើយើងជ្រើសរើសមួយណាណាគឺជំរើសមួយណាដែលល្អសម្រាប់យើង Michael what do you want me to say Michael តើបងចង់ឲ្យខ្ញុំនិយាយថាម៉េចចង់និយាយម៉េចទៀតចង់និយាយចឹងបាទតើបងចង់ឲ្យខ្ញុំនិយាយអី Michael តើបងចង់ឲ្យអូននិយាយម៉េចទៀត It's got to be your decision តើវាគឺជាការសម្រេចចិត្តរបស់បង I'm not asking you to decide for me តើបងអត់បានសុំឲ្យអូនសម្រេចចិត្តជំនួសបងទេ I just want to know what you think you must have your likes and dislikes ណាបងគ្រាន់តែ just យើងថាគ្រាន់តែណាបងគ្រាន់តែចង់ដឹងថាអូនគិតយ៉ាងម៉េចអូនត្រូវតែមានរឿងចូលចិត្តនិងមិនចូលចិត្តរបស់អូនដែរណា your likes and dislikes បាទអូនត្រូវតែមានការពេញចិត្តនិងពេញចិត្តរបស់ខ្លួនឯងដែរ maybe I don't know what to think តែប្រហែលជាខ្ញុំមិនមានទេប្រហែលជាខ្ញុំមិនដឹងថាត្រូវគិតយ៉ាងម៉េចទេបាទគាត់ខឹងគាត់និយាយចឹងគាត់រាំងខឹងដែរណាអញ្ចឹង Michael គាត់ថា I'm sorry I didn't mean to upset you ថាបងសុំទោសបងអត់មានន័យចង់ធ្វើឲ្យអូនពិបាកចិត្តឬក៏ខឹងអីទេណា All I mean Michael is that I agree with what you're doing Michael អ្វីដែលអូនចង់និយាយគឺថាអូនយល់ស្របណា agree with នេះប្រែយល់ស្របយល់ព្រមជាមួយឬក៏យល់ស្របណា Michael អ្វីដែលអូនចង់និយាយគឺថាអូនយល់ស្របជាមួយអ្វីដែលបងកំពុងធ្វើ If you can be a successful artist fine ប្រសិនបើបងអាចក្លាយជាវិចិត្រករដែលជោគជ័យមួយរូបឬក៏ម្នាក់គឺល្អហើយ If you cannot ឬក៏ you can't បាទអាមេរិកកាំងគឺអាន can't ឬក៏បើអង់គ្លេសបែបBritish English យើងថា can យើងនិយមហៅថា can អ្នកដែលរៀននេះក៏ដឹងហើយណាបាទក៏ដឹងហើយអញ្ចឹង if you can't go into business with your father ប្រសិនបើបងមិនអាចក្លាយជាវិចិត្រករដែលជោគជ័យម្នាក់ទេទៅរកស៊ីជាមួយប៉ាបងវិញទៅ go into business with your father ណាបាទ but at least give yourself a chance to find out ប៉ុន្តែយ៉ាងហោចណាស់ក៏គួរទុកឱកាសឲ្យខ្លួនឯងដើម្បីដោះស្រាយដែរណាដើម្បីស្វែងរកឲ្យឃើញឬក៏ដោះស្រាយនឹងឯងណាបាទ There's something else of course Joanna ថាវាមានរឿងផ្សេងទៀតណា Joanna If I go into that business I have to stay here you know that ប្រសិនបើបងទៅរកស៊ីជាមួយប៉ាវិញបងត្រូវតែនៅទីនេះអូនក៏ដឹងរឿងនឹងដែរណា you know that អូនក៏ដឹងរឿងនឹងដែរបាទការសន្ទនាហ្នឹងគឺយើងប៉ុណ្្នឹងឯងបាទប្រែឲ្យបងប្អូនយ៉ាងម៉េចដែរប្រែទាន់ទេបាទហើយបងប្អូនមានចម្ងល់ចង់សួរចឹងអីបងប្អូនអាច comment ខាងក្រោមវីដេអូបានណាបាទប្រែកន្លែងណាយ៉ាងម៉េចបងប្អូនអាចសួរបានណាបាទ comment ខាងក្រោមវីដេអូបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទអរគុណសម្រាប់អ្នកដែល
បាន subscribe បាទតែងតែបន្តការគ្រប់គ្រងបាទអរគុណច្រើនហើយម្យ៉ាងទៀតគឺសូមឲ្យបងប្អូនដែលថាពេញចិត្តនឹងវីដេអូនេះសូមបងប្អូនជួយ share ណាបាទជួយចែករំលែកវីដេអូហ្នឹងទៅដល់មិត្តភ័ក្តិយើងបងប្អូនយើងឲ្យគាត់បានដឹងផងណាបាទអរគុណបាទសម្រាប់ពេលនេះបាទខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ